លោហើយដល់ ចា ហត់ចោលផ្ទះមែន អត់ទេ ទៅថត មកហត់ចោលផ្ទះទៅថតនេះ ជិះម៉ូតូតើអត់ជិះឡាននេះចា ឡានគេទៅមុនបាត់ហើយ បាទ ឡានក្រុមហ៊ុនទៅមុនបាត់ហើយ ឡានតកែទៅមុនបាត់ហើយ បាទ ឡានប៉ាត្រូលទៅមុនហើយបាទ។ ដោយសារថ្ងៃនេះថតចិត្តនេះបងប្អូន បាទ ថតចិត្តនេះទេ មើលកុំអានកាច់សោ មើលសុំសួរបន្តិចសិនមើលបាទ។ ញ៉ាប់គេទៅមុនបាត់ហើយ អឺរឿងបញ្ញាប់បញ្ញាប់ហើយ សួរមកបន្តិចមើល ឥឡូវថតរឿងអីថ្ងៃនេះ? សុំលាក់សិន ចាំទុកឲ្យបងប្អូនអ៊ុតតាមក្រោយ អូ អ៊ុតតាមក្រោយហ៎បាទ វាអីគេហៅថាម៉េច? Surprise. Surprise. អូយ គ្រាន់តែសួរបន្តិចក៏មិនប្រើបងប្អូន ចិត្តអាក្រក់មែនទែនហើយដល់យើង អ៊ុតរត់ចាំពេលរឿងចេញអ៊ុតបានដឹង បើប្រាប់មុនបានអី surprise? ចឹងហ៎ ហ្នឹងហើយ។ អូ បើអា surprise ចឹងមិនល្អជាងអាដឹងមុនណា ចា ហ្នឹងហើយ ចឹងគេមិនបាច់ធ្វើ surprise ទេ អូ surprise ខួបកំណើតអីចឹង surprise អីចឹង អានេះ surprise ណាគេចា? អត់មាន surprise surprise បងប្អូន Fan ណា fan ចូលចិត្តមើលតាមដានក្រុមពូត្រូចឹងណា អូ ហើយថតចឹងហមបានមកផ្ទះវិញ ជួនអីម៉ោង7 ជួនអីម៉ោង9 ជួនអីម៉ោង10 យូរដែរចឹង ចា។ អូ ហេវបាយទេ? បាយយើងហេវមកយើងហូបបានហ្នឹង យើងទិញហូបទៅ ចឹងអា ចា។ ឥឡូវម៉ោងប៉ុន្មានទៅនេះ? ទៅម៉ោង2 អី2ជាងហើយ3ជាង ម៉ោង2 ម៉ោង3ណា ចា 3ជាងហ្នឹង។ មិនបានយូរមែនថ្ងៃនេះ? ចឹងថ្ងៃនេះដូចមេគ្រាមកកូនចៅគ្រាទៅដែរ អូ បើចឹងកូនចៅនេះសមមកដេញចោលហ្នឹងនេះ គាត់អង្គុយចាំមេហ្មង អត់មានចាំទៅមុនមេអីអត់ទេ អត់រឿងពេញទេ ព្រោះថាដូចខ្វះជួសប្លង់អីតិច អូ ជួសប្លង់អា ហ្នឹងហើយ បើថាអត់ជួសប្លង់ណាទៅមិនទេ អូ ហើយចា ឥឡូវយកម៉ូតូកូនទៅ អញ្ចឹងកូនបានរៀន បានជិះទៅរៀន? គេអត់ទៅហ្មង អូ ថ្ងៃនេះថ្ងៃអាទិត្យហ៎? ចា។ ប៉ុន្តែអូ ថ្ងៃនេះថ្ងៃអាទិត្យណា ថ្ងៃនេះថ្ងៃអាទិត្យគេមិនទៅរៀន ហឹម ហើយទៅអញ្ចឹងពូប្លោកអត់ទៅហ៎? យីពូប្លោកទៅ មិនទៅអត់ទៅ ផ្សេងគ្នា ឬផ្សេងគ្នាតើ មកកើតទុកអីរឿងពូប្លោកវិញ អត់ការងារធ្វើតែការងារ អឺបងប្អូនប្លោកឡៃជាប់ថតហ្នឹងហើយ ឥឡូវចេះសុំជិះដែរ ដោយសារអត់មានអីជិះទេ សុំទៅហង សុំជិះ តាដើរទៅ អីអត់ទេ សុំជិះពីក្រោយអាណាញ់ហ្នឹង គាត់ជិះពីក្រោយសោះណា ណាអូ ជិះពីក្រោយមកចេះ អឺតែឥឡូវខ្ញុំអ្នកបើក៏បានដែរ តាចាក់យ៉ាអង្គុយមុខបែរមុខមកក្រោយ ចាក់សាំងអស់ច្រើនអស់ជិល យេ តែឥឡូវសាំងអស់បាន ខ្ញុំអ្នកចេញសង ចេញហ៎ បាទ តោះ ខ្ញុំជួយចាក់កន្លះលីត្រឲ្យ អស់10000 អត់មានកន្លះលីត្រទេយកមកចាក់ អើ ចុះមួយថ្ងៃហ្នឹងមិនគាត់ថាចិត្តនេះកន្លះលីត្រមិនហ៊ានឲ្យ ចុះកន្លះលីត្រអាហ្នឹងចិត្តនេះក៏ដែរ ក៏ត្រូវចាក់ច្រើនដែរ អឺ អាណាគេជិះម៉ូតូគេ free អត់មានអាណិតថាក្រុមការងារមួយគ្នាហ្នឹងគិតពេញពេញហ្នឹង ទៅមិនកំទៅមកចង់ឲ្យជិះម៉ូតូមួយខ្ញុំណា អាឡានទៅណា បើអត់បានមើលឡានដែរ ឥឡូវដេកឈុល ដើរទៅ បើថាមិនដើរចាក់សាំង10000មក អូ កំណាញ់បងប្អូនមើលមុខហើយនេះ ហើយដល់នេះមិនបានបងប្អូន កំណាញ់មកសុំជីក៏ទាឡៃសាំងឯង ម៉ូតូគេទិញអត់ទាំងថ្លៃថ្លៃឲ្យឯងជិះស្រួលស្រួលមែន អេ ខ្ញុំចាំមានណាគេថាម៉ូតូសុំគេ តែគ្រាន់ថាសុំជិះផងមិនបានដែរប៉ុណ្ណឹងសោះ ចុះបើជិះគេតចាក់សាំងស្អីដល់ជឿអត់ប្រើគោត្រូវឲ្យស៊ីស្មៅ អញ្ចឹងនេះមិនមែនគោណា មនុស្សសោះ មនុស្សជិះម៉ូតូតចាក់សាំងអាហ្នឹងមិនមែនស៊ីស្មៅទេ អើ បើចឹងទៅចុះខ្ញុំដើរក៏បានដែរបងប្អូន កំណាញ់មានណាកំណាញ់ផែចាក់យ៉ាបងប្អូន បាយបាយ។